ជម្រាបសួរដល់ពុកម៉ែបងប្អូនអ្នកគ្នាបើសិនពុកម៉ែបងប្អូនអ្នកគ្នាចង់បានកង់3មានទឹកមួយទឹកតែមានតម្លៃសមរម្យកុំភ្លេចចូលនឹង Channel ពូប៉ាសេប